អាគារខ្ពស់បំផុតទី2ក្នុងពិភពលោកសម្រាប់ការសាងសង់បាន 85% ហើយ អាគារកប៉ពកមូនីកា 118 ត្រូវបានសាងសង់បញ្ចប់ហើយនៅពេលនេះ ហើយមិនយូរទៀតទេអាគារនេះនឹងក្លាយជាអាគារដែលខ្ពស់ជាងគេបំផុតទី2ក្នុងពិភពលោក គណៈការសាងសង់សម្រាប់បាន85%នេះបើយោងតាមសារព័ត៌មានសាវឆៃណាមូនីងផូចុះផ្សាយកាលពីថ្ងៃពុធទី1ខែធ្នូនៅពេលសាងសង់បញ្ចប់ជាស្ថាពរអាគារមូនីកា118របស់ម៉ាឡេស៊ីមួយនេះនឹងមានកម្ពស់សរុបរហូតដល់6.78ម៉ែត្រជាអាគារខ្ពស់បំផុតបន្ទាប់ពីអាគារប៊ូកាលីហ្វា ដែលមានកម្ពស់830ម៉ែត្រនៅទីក្រុងឌុយបៃប្រទេសអារ៉ាប់រួមអេមីរ៉ាត់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអ៊ីស្មែលសាប្រីយ៉ាកុបបានលើកឡើងក្នុងពិធីមួយកាលពីពេលថ្មីៗនេះថាគម្រោងអាគារនេះនឹងក្លាយជាកាតាលីករជំរុញសេដ្ឋកិច្ចសម្រាប់ទីក្រុងគូឡាឡាំពួរយោងតាមម្ចាស់អាគារនេះគឺភឺម៉ូដេឡាណេសិនណល ដែលជាក្រុមហ៊ុនគ្រប់គ្រងទ្រព្យសកម្មកំពូលរបស់ម៉ាឡេស៊ីបានឲ្យដឹងថាគម្រោងអាគារមឺនីកា118ដែលបានចាប់ផ្ដើមដំណើរការកសាងក្នុងឆ្នាំ 2015 នឹងមានតម្លៃរហូតដល់ទៅជាង1.13លានដុល្លារសហរដ្ឋអាមេរិកនេះគ្រោងនឹងសម្ពោធជាផ្លូវការនៅត្រីមាសទី4 ចុងឆ្នាំ 2022 អាគារដែលការសាងសង់សម្រាប់បាន 85% នេះ នឹងមានសន្តាគារផាខៃយ៉ាត់ហូតែលដំបូងបង្អស់ប្រចាំប្រទេសម៉ាឡេស៊ីកន្លែងគួយគុណទេសភាពខ្ពស់បំផុតប្រចាំអាស៊ីអាគ្នេយ៍ហើយក៏មានផ្សារទំនើបសារមន្ទីរនិងព្រះវិហារអ៊ីស្លាមផងដែរ